ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកជួបគ្នាទៀតហើយយើងនឹងរៀនអំពី article ដដែលប៉ុន្តែលើកនេះ article the និង zero article អញ្ចឹងទី1 how to use article the អញ្ចឹង article the នេះវាមានភាពជាច្រើនទី1 the គឺមានន័យថា specific យើងប្រើក្នុងន័យ specific គឺមានន័យថាជាក់លាក់ I bought the pen ទាំងអ្នកនិយាយទាំងអ្នកស្ដាប់គឺដឹងថា pen ហ្នឹងគឺមានរូបរាងបែបណា Number 2 when we mention something for the second time នៅពេលដែលយើងនិយាយអ្វីជាលើកទី2អញ្ចឹងបងប្អូនចំណាំណាឧទាហរណ៍នេះគឺខ្ញុំឧទាហរណ៍ជាលើកទី1នៅពេលដែលយើងប្រើណាតែឥឡូវយើងឈប់ប្រើហើយកាលណានិយាយជាលើកទី2 The dog finished the hamburger in about 2 minutes អញ្ចឹងយើងប្រើ the dog the hamburger យើងឈប់ប្រើទៀតហើយនៅពេលដែលយើងនិយាយជាលើកទី2 Number 3 with superlative adjective ជាមួយនឹងនាមដែលផ្ដាច់ហ្មងCoffee is the best drink in the world គឺថាភេសជ្ជៈកាហ្វេនេះគឺវាជាភេសជ្ជៈដែលល្អផ្ដាច់គេ My house is the largest one in our neighborhood ផ្ទះរបស់ខ្ញុំគឺធំជាងគេនៅក្នុងម្ដុំហ្នឹងនេះមើលទី4 group of society ក្រុមនៃមនុស្សពួកនៃមនុស្ស The rich អ្នកមាន the poor អ្នកក្រ the homeless អ្នកអត់មានផ្ទះសម្បែងនៅ the youth ក្រុមយុវជនអញ្ចឹងទៅចោរចិត្តជា steal from the rich and give to the poor ឧទាហរណ៍ថាចោរចិត្តជាគាត់លួចពីអ្នកមានទៅឲ្យអ្នកក្រអញ្ចឹងយើងប្រើ the Number 5 one day is only one of some things វាមានតែមួយនៅលើពិភពលោកឬក៏នៅក្នុងតំបន់អីចឹងទៅ The sun ឧទាហរណ៍ The moon មានតែមួយទេ The king អញ្ចឹង The king នៅក្នុងតំបន់នៅក្នុងប្រទេសយើងមានតែមួយទេណាឧទាហរណ៍ទី1 I like to live in this country but not in the capital ខ្ញុំចង់រស់នៅក្នុងប្រទេសនេះប៉ុន្តែមិនចង់នៅក្នុងទីគេហៅថា capital ទេទី2 This company is very profitable the managers must be really good អញ្ចឹង capital មានតែមួយទេយើងប្រើ the ហើយ the manager ក៏មានតែមួយយើងប្រើ the ដូចគ្នាក្នុងអង្គភាពមួយណា6 common places in town ទីក្រុងដែលវាល្បីណាទី1 with places in a town where we commonly go អញ្ចឹងកន្លែងដែលល្បីគេចំណាំទៅនៅក្នុងទីក្រុងណាមាន the park យើងមើលមើលសួនច្បារ the park the cinema រោងកុន the doctors the hospital ជាដើមទៀតទៅI'm going to the park ចឹងយើងប្រើ the នេះកន្លែងហ្នឹងវាគេចូលចិត្តទៅណា I found Tida at the station ខ្ញុំឃើញ Tida នៅស្ថានីយ៍អីចឹងទៅ I'm at the library ខ្ញុំនៅបណ្ណាល័យចឹងកន្លែងដែលគេចូលចិត្តទៅហ្នឹងយើងប្រើ the ណាកន្លែងដែលគេចូលចិត្តទៅអូខេយើងទៅnumber 7 musical instrument ឧបករណ៍តន្ត្រីគឺយើងប្រើជាមួយនឹង the យើងមើលឧទាហរណ៍ខាងក្រោមមានដូចជាឧទាហរណ៍ថា Boray plays the guitar and I play the flute Boray គាត់លេងហ្គីតាហើយខ្ញុំលេងខ្ញុំផ្លុំខ្លុយណា the guitar the flute ចឹងយើងប្រើជាមួយនឹង the ហើយ the piano គឺយើងប្រើជាមួយ the Number 8 with ពេលវេលាជាមួយពេលវេលា with ឧទាហរណ៍ថា morning afternoon evening គឺយើងប្រើជាមួយ the ហើយ the morning អញ្ចឹងទៅ see you in the morning ឧទាហរណ៍ប៉ុន្តែបងប្អូនចំណាំមួយគឺ at night គឺយើងអត់ប្រើជាមួយនឹង the ទេយើងអត់ប្រើថា at the night ទេអាហ្នឹងយើងចំណាំទៅមួយទៀតបងប្អូន number 9 បាទ Number 9 នេះគឺយើងជាមួយនឹង plural countries ប្រទេសពូជណៈប្រទេសដែលច្រើនមានន័យថាផាតច្រើនផ្នែកវាច្រើននៅក្នុងប្រទេសហ្នឹងឧទាហរណ៍ថា the United Kingdom អញ្ចឹងនៅក្នុង the United Kingdom ហ្នឹងគឺមាន made up នេះមាន England Scotland Wales អញ្ចឹងទៅ the United States មាន ឃើញ the Netherlands the Philippines អញ្ចឹងយើងប្រើ the ហើយ zero article ម្ដងបងប្អូនចឹង zero article មានន័យថាយើងអត់ប្រើអត់ប្រើ the ទេចឹងយើងមើលទាំងអស់គ្នាណាយើងមើលទាំងអស់គ្នា
zero article with plural and uncountable noun អញ្ចឹងនាម zero article យើងប្រើជាមួយនឹងនាមពហុវចនៈនិងនាមដែលមិនអាចរាប់បានហើយនៅក្នុង general meaning ក្នុងន័យទូទៅយើងមើលឧទាហរណ៍ទាំងអស់គ្នាឧទាហរណ៍ cars people ណាអញ្ចឹងអាហ្នឹងគឺនាមពហុវចនៈ life water នាមដែលមិនអាចរាប់បាន abstract noun ជាមួយនឹងនាមអរូបីនាមដែលមិនអាចមើលឃើញយើងមាន education មាន happiness មាន music អីជាដើមទៅតន្ត្រីសេចក្តីសប្បាយហើយនឹងការអប់រំអីចឹងទៅមួយទៀតគឺមួយ zero article with singular countable noun zero article យើងប្រើជាមួយនឹងនាមដែលរាប់បានហើយឯកវចនៈយើងមានឈ្មោះឧទាហរណ៍ថា people Mary Bill Vishal Nari អីចឹងទៅចរិយាអីចឹងទៅ places បាត់ដំបងភ្នំពេញហ្នឹងstreet Oxford Street Wall Street អីជាដើមចឹងទៅជាមួយនឹង languages មានខ្មែរ English ភាសាណានិងមួយទៀតយើងជាមួយនឹង academic subject មុខវិជ្ជាដែលយើងសិក្សាមាន history ប្រវត្តិមាន law ច្បាប់ physics អីចឹងទៅ days months ជាមួយនឹងថ្ងៃជាមួយនឹងខែមាន Monday November អីចឹងទៅណាគឺយើងអត់ប្រើដឹកទេ game និង sport ល្បែងនឹងកីឡាមាន football មាន chess មាន basketball អីជាដើមចឹងទៅគឺយើងអត់ប្រើដឹកទេ meals អាហារពេលព្រឹកណា breakfast lunch dinner អីជាដើមហ្នឹងគឺយើងអត់ប្រើដែរ noun ជាមួយនឹង number គឺយើងអត់ប្រើទេអត់ប្រើដឹកទេឧទាហរណ៍ថា room 7 page 44ណាគឺយើងអត់ប្រើដឹកទេ routine places កន្លែងដែលយើងជាទម្លាប់ដែលយើងទៅ in bed at school to work to school to work អីចឹងទៅ movement on transport ចលនាក៏ដូចជាមធ្យោបាយធ្វើដំណើរយើងមានឧទាហរណ៍ថា on foot ដោយជើង by car អីចឹងទៅ by bus by air អីចឹងទៅ newspaper headline notice and user guide កន្លែងមានន័យថា newspaper headline មានន័យថាចំណងជើងកាសែតក៏ដូចជាសេចក្តីប្រកាសអីមួយហ្នឹងគឺយើងអត់ប្រើដឹកដែរអញ្ចឹងមកឧទាហរណ៍ទូទៅឧទាហរណ៍ទាំងអស់មកវិញទី1 the car can be dangerous អញ្ចឹងឡានវាអាចនឹងគ្រោះថ្នាក់ណាបងប្អូនទី2 we seldom see courage like this យើងមិនធ្លាប់ឃើញការលើកទឹកចិត្តបែបនេះទេអញ្ចឹងនាមអរូបីនេះគឺយើងអត់ប្រើទេ courage នេះទី3 I could see clouds in the sky យើងអត់ប្រើដែរ there was meal on the doorstep អញ្ចឹងយើងអត់ប្រើទេដើហ្នឹង I gave it to Mary she arrived in Phnom Penh yesterday គឺយើងអត់ប្រើដើទេជាមួយនឹងភ្នំពេញហ្នឹង Do you speak French អញ្ចឹងភាសាយើងអត់ប្រើដើទេ he is good at tennis អញ្ចឹងកីឡាយើងអត់ប្រើដើទេ tennis នេះNumber 9 people will travel to Mars soon អញ្ចឹងយើងអត់ប្រើដើទេទី10 he is in room 45 អញ្ចឹងជាមួយនឹងលេខហៅថា noun plus លេខយើងអត់ប្រើទេ11 please turn to page 67យើងមើលអត់ដាក់ទេ page 67 12 she's in bed ចឹងកន្លែងដែលជា habit ចឹងយើងអត់ដាក់ដើទេ are you at home គឺយើងអត់ប្រើដើទេ they took her to hospital ទាំងទីតាំងដែលយើងទម្លាប់ទៅយើងអត់ប្រើដើទេ I'm leaving town tomorrow by car ចឹងមកជួបបាយធ្វើ